មេធាវីការពារក្តីឲ្យមេរណមបកប្រឆាំងនឹងដាក់លិខិតទៅតុលាការនៅថ្ងៃនេះឲ្យជួយអន្តរាគមន៍ដើម្បីឲ្យកូនក្តីមានវត្តមាននៅក្នុងតុលាការពលរដ្ឋ146គ្រួសារនៅក្នុងខេត្តព្រះវិហារប្តឹងក្រុមហ៊ុនរ៉ែមាសថារំលោភយកដីជាង 2000 ហិកតាមន្ត្រីនាំពាក្យថារដ្ឋាភិបាលមិនយោគយល់ទទួលស្គាល់ខ្មែរក្រោមដែលមកពីទឹកដីកំណើតជាជនជាតិខ្មែរដោយស្វ័យប្រវត្តិនោះទេសិទ្ធិការពារក្តីដោយខ្លួនឯងនិងសិទ្ធិមានមេធាវីនៅក្នុងប្រព័ន្ធច្បាប់ខ្មែររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចលនានាងជាទីមេត្រីគណៈមេធាវីកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2020បានចាត់តាំងមេធាវីស្ម័គ្រចិត្ត6រូបដើម្បីការពារក្តីជនជាប់ចោទដោយមិនយកប្រាក់កម្រៃក្នុងសំណុំរឿងព្រហ្មទណ្ឌពាក់ព័ន្ធនឹងបទចោទរួមគំនិតក្បត់និងញុះញង់ជនជាប់ចោទទាំងនោះជាមន្ត្រីក្រុមប្រឹក្សាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិប៉ុន្តែក្នុងចំណោមអ្នកទាំងនោះមានជនជាប់ចោតម្នាក់មិនព្រមទទួលយកមេធាវីដែលតុលាការបានចាត់តាំងឲ្យនោះទេគាត់សូមរក្សាសិទ្ធិការពារក្តីដោយខ្លួនឯងតើច្បាប់កម្ពុជាអនុញ្ញាតឲ្យគាត់ធ្វើដូច្នេះបានដែរឬទេសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះលោកអ្នកនាងជាទីមេត្រីរឿងរ៉ាវក្តីក្តាំនៅតុលាការតាក់ទងនឹងមេដឹកនាំគណៈបកសង្គ្រោះជាតិនេះដែរមេធាវីការពារក្តីឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិថាក្រុមមេធាវីក្រុងសរសេរលិខិតទៅសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃទី12ខែមករានេះដើម្បីស្នើសុំឲ្យតុលាការជួយអន្តរាគមន៍ឲ្យកូនក្តីរបស់ខ្លួនមានវត្តមាននៅក្នុងសវនកម្មមន្ត្រីសង្គមស៊ីវិលថាតុលាការមានសិទ្ធិបង្គាប់ទៅរដ្ឋាភិបាលឬអាជ្ញាធរឲ្យអនុញ្ញាតឲ្យជនជាប់ចោទមកតតាំងក្តីនៅតុលាការចាលោកមួងណារ៉េតរាយការណ៍អំពីរឿងនេះមេធាវីការពារក្តីឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកសំសុគង្គថាកូនក្តីរបស់លោកមានឆន្ទៈនៅក្នុងការបំភ្លឺចំពោះមុខតុលាការលោកថាពេលនេះក្រុមមេធាវីកំពុងតែរៀបចំលិខិតស្នើសុំទៅតុលាការអំពីរឿងនេះលោកឲ្យដឹងទៀតថាតាមផ្លូវច្បាប់តុលាការមានសិទ្ធិបង្គាប់ទៅអាជ្ញាធរធ្វើយ៉ាងណាឲ្យជនជាប់ចោទជាកូនក្តីរបស់លោកដែលកំពុងតែរស់នៅក្រៅប្រទេសនោះអាចវិលចូលមកប្រទេសកម្ពុជាវិញបានចឹងខ្ញុំដាក់ពាក្យទៅតុលាការនេះគឺគោលដៅដើម្បីឲ្យតុលាការនេះបង្ខំទៅអាជ្ញាធរដើម្បីឲ្យអនុវត្តនៅដីកាកោះហៅជនជាប់ចោទឲ្យចូលរួមសវនាការនឹងដើម្បីធ្វើម៉េចឲ្យជនជាប់ចោទនឹងមានវត្តមាននៅពេលសវនាការជាក្នុងសំណុំព្រហ្មទណ្ឌជនជាប់ចោទមានវត្តមានគឺជាករណីចាំបាច់ក្នុងការការពារក្តីខ្លួនឯងក៏ដូចជាស្ដាប់នៅបទចោទក៏ដូចជាឆ្លើយដោះសារនៅពេលបទចោទប្រកាន់ហ្នឹងមេធាវីស្វះស្វែងរកអន្តរាគមន៍ពីតុលាការនៅពេលនេះស្របពេលដែលនៅសល់តែ3ថ្ងៃទៀតតែប៉ុណ្ណោះដែលតុលាការក្រុងភ្នំពេញគ្រោងបើកសវនាការជំនុំជម្រះក្តីលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិរួមមានលោកសំរងស៊ីអ្នកស្រីមូសុកហួរនិងលោកអេងឆៃអៀងរួមទាំងមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងអស់ចំនួន47នាក់ក្នុងសំណុំរឿងដែលមានបទចោទពាក់ព័ន្ធនឹងបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលគ្រោងនឹងធ្វើនៅថ្ងៃទី14ខែមករាខាងមុខថ្នាក់ដឹកនាំគណៈបកប្រឆាំងកំពុងតែស្នើទៅរដ្ឋាភិបាលនិងស្ថាប័នដែលពាក់ព័ន្ធដើម្បីឲ្យពួកគាត់អាចវិលចូលស្រុកវិញបានអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី11ខែមករាបើទោះជាយ៉ាងនេះក្តីលោកផៃស៊ីផានធ្លាប់ប្រាប់អាស៊ីសេរីថារដ្ឋាភិបាលប្រកាន់ជំហរមិនផ្ដល់ទិដ្ឋាការឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងអាចវិលចូលស្រុកវិញមកតតាំងក្តីនៅក្នុងតុលាការនោះឡើយលោកផៃស៊ីផានប្រាប់ទៅអ្នកទាំងនោះឲ្យរកមធ្យោបាយចូលស្រុកដោយខ្លួនឯងក៏ប៉ុន្តែអ្នកជំនាញច្បាប់ថាតុលាការនិងរដ្ឋាភិបាលមានកាតព្វកិច្ចសម្របសម្រួលអ្នកនយោបាយបកប្រឆាំងឲ្យវិលចូលមកកម្ពុជាវិញព្រោះពួកគេមានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នៅចំពោះមុខតុលាការនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថាតាមគោលការណ៍ច្បាប់តុលាការត្រូវប្រើគ្រប់មធ្យោបាយដើម្បីឲ្យជនដែលត្រូវបានតុលាការចោទប្រកាន់ទទួលបានព័ត៌មានគ្រប់គ្រាន់និងអាចចូលខ្លួនមកតតាំងនៅចំពោះមុខច្បាប់លោកថានៅក្នុងករណីជនជាប់ចោទមិនអាចចូលខ្លួនបំភ្លឺនៅតុលាការទេនេះជាការបង្ហាញឲ្យឃើញអំពីការមិនស្មើភាពគ្នានៅចំពោះមុខច្បាប់និងមិនអាចផ្ដល់យុត្តិធម៌ដល់ជនជាប់ចោទបានទេ
ជនដែលត្រូវបានចោទប្រកាន់គឺមានសិទ្ធិក្នុងការទទួលព័ត៌មានគ្រាន់អំពីការចោទប្រកាន់ហើយការដែលផ្ដាល់ត្រឡប់មកវិញនៅការការពារខ្លួននៅផុសតាងឬអំណាចផ្សេងៗណាបាទហើយការដែលជូនដំណឹងទៅដល់ជនដែលត្រូវចោទហ្នឹងគឺប្រើប្រាស់ទៅគ្រប់មធ្យោបាយយ៉ាងណាដើម្បីឲ្យជនដែលត្រូវចោទហ្នឹងគាត់ទទួលបានដំណឹងហើយនឹងមានការដោះសារនិងការឆ្លើយតបទៅបាទអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីប្រធានលេខាធិការដ្ឋានសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបាននៅឡើយទេនៅថ្ងៃទី11ខែមករានេះមកដល់ពេលនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដឹកនាំដោយអនុប្រធានគណៈបកនេះគឺអ្នកស្រីមូសុខួរនៅតែរក្សាជំហរវិលចូលស្រុកខ្មែរវិញបើទោះបីជារដ្ឋាភិបាលមិនអោយទិដ្ឋាការឬក៏វីសាក៏ដោយតាមគម្រោងអ្នកស្រីមូសុខួរនៅមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនទៀតនឹងចេញដំណើរពីសហរដ្ឋអាមេរិកនៅថ្ងៃទី15ខែមករាតាមជើងយន្តហោះរបស់ក្រុមហ៊ុនអាកាសចរសង្ហបុរីឬក៏ Singapore Airlines ដោយកាន់ប៉ាសពតអាមេរិកដើម្បីចូលមកកម្ពុជាអ្នកស្រីថាបើគ្មានការរារាំងពីរដ្ឋាភិបាលឬបញ្ហាអ្វីនោះទេយន្តហោះនឹងទៅដល់ពលានយន្តហោះអន្តរជាតិភ្នំពេញនៅល្ងាចថ្ងៃទី17ខែមករាវេលាម៉ោង 5 កន្លះកាលពីយប់ថ្ងៃទី10មករានៅសហរដ្ឋអាមេរិកមានពិធីសាសនាដើម្បីប្រសិទ្ធពរជ័យក្នុងការជូនដំណើរដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលទៅកម្ពុជាវិញនេះចំណែកឯអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីក៏ធ្វើពិធីបែបនេះដែរដើម្បីជូនដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលចូលស្រុកខ្មែរវិញទៅតតាំងក្តីនៅក្នុងតុលាការនិងដោះស្រាយវិបត្តិនយោបាយខ្ញុំបាទមុងណារ៉េតវុទ្ធុអាស៊ីសេរីពីរដ្ឋធានី Washingtonចលនានាងជាទីមេត្រីសេចក្តីរាយការណ៍ដាច់ដライមួយទៀតពីខេត្តព្រះវិហារឲ្យដឹងថាពលរដ្ឋជាង100គ្រួសារនៅក្នុងខេត្តនេះដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនរ៉ែមាសឈ្មោះថា Delcom Cambodia និងក្រុមហ៊ុន Kim Chithun Group នៅមិនទាន់ទទួលបានដំណោះស្រាយពីអាជ្ញាធរពាក់ព័ន្ធនៅឡើយទេអ្នកភូមិថាក្រុមហ៊ុនទាំងនេះបានប្រើគ្រឿងចាក់រាប់សិបគ្រឿងឈូសឆាយដីស្រែចម្ការរបស់ពួកគាត់អស់ស្ទើរតែទាំងស្រុងដើម្បីពង្រីកផ្ទៃដីធ្វើអាជីវកម្មរ៉ែមាសលោកសនច័ន្ទរដ្ឋារាយការណ៍អំពីរឿងនេះប្រជាប្រដ្ឋនៅក្នុងភូមិចំនួន3គឺភូមិស្វាយដំណាក់ភូមិរំដេងនិងភូមិអូតឡោកឃុំរំទុំស្រុករវៀងខេត្តព្រះវិហារអំពីវនីជាថ្មីទៀតអាជ្ញាធរខេត្តព្រះវិហារនិងស្ថាប័នថ្នាក់ជាតិពន្យល់ដំណោះស្រាយដីធ្លីរវាងអ្នកភូមិចំនួន146គ្រួសារជាមួយក្រុមហ៊ុន Delcom Cambodia និងក្រុមហ៊ុន Kim Chithun Group ដែលបានហុំព័ទ្ធដីរាប់ពាន់ហិកតានៅតំបន់ភ្នំលុងធ្វើអាជីវកម្មរ៉ែមាសជាថ្មីទៀតដែលប៉ះពាល់ដល់ដីស្រែចម្ការរបស់អ្នកស្រុករស់នៅទីនោះតំណាងពលរដ្ឋលោកពុយឆេងឲ្យដឹងនៅថ្ងៃទី11ខែមករាថាក្រុមហ៊ុនទាំងអស់នេះបានហុំព័ទ្ធដីចាប់ពីចំណុចជើងភ្នំលុងរហូតដល់ចំណុចត្រពាំងព្រៃទូលប្រវែងជាង1គីឡូម៉ែត្របដោយជាង4គីឡូម៉ែត្រប៉ះពាល់ដីស្រែចម្ការអ្នកភូមិជាង100គ្រួសារជាថ្មីទៀតនៅរយៈពេល5ខែចុងក្រោយនេះលើពីនេះក្រុមហ៊ុនបានរំលោភយកដីស្រែចម្ការរបស់អ្នកភូមិដែលជាដីគេឪពុកម្ដាយនិងដីតំបន់ខ្លះទៀតពលរដ្ឋបានកាន់កាប់ជិត20ឆ្នាំមកហើយលោកថាក្រមប្រជាពលរដ្ឋបានស្រែកទ្រហោយំទាមទារយុត្តិធម៌ជាច្រើនខែមកហើយនៅតែគ្មានលទ្ធផលបានតែគេមិនដោះស្រាយគេនឹងគេចោទប្រកាន់ថាប្រជាជននឹងឯងទៅរំលោភយកដីក្រុមហ៊ុនវិញតាមសារពិតក្រុមហ៊ុននឹងឯងតាំងពីលំនៅនឹងក្រោយប្រជាជនទេប្រជាជនគាត់នៅតាំងពីដូនពីតាគាត់មកក្រុមហ៊ុនមកក្នុងឆ្នាំ2015ហ្នឹងអាស៊ីសេរីបានព្យាយាមតាក់ទងក្រុមហ៊ុន Kim Chithun Group តាមរយៈលេខទូរស័ព្ទនៅក្នុងលិខិតរបស់ក្រុមហ៊ុនតែទូរស័ព្ទមិនអាចតាក់ទងបាននៅថ្ងៃទី11ខែមករាចំណែកតំណាងក្រុមហ៊ុន Delcom Cambodia អាស៊ីសេរីក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះលោកពុយឆេងឲ្យដឹងបន្ថែមថាក្រុមហ៊ុនទាំងនេះបានពង្រាយកងកម្លាំងទាហានយាមល្បាតតំបន់នោះយ៉ាងប្រុងប្រយ័ត្ននិងរារាំងពលរដ្ឋម្ចាស់ស្រុកមិនឲ្យធ្វើស្រែចម្ការលើដីគេដូនតារបស់ខ្លួននោះទេលោកថាអាជ្ញាធរឃុំនិងអាជ្ញាធរស្រុកមិនត្រឹមតែមិនជួយដោះស្រាយក្តីកង្វល់របស់ពលរដ្ឋនោះទេថែមទាំងគំរាមកំហែងពលរដ្ឋដែលទាមទារដីស្រែចម្ការពីក្រុមហ៊ុនថែមទៀតផងក្រុមហ៊ុនគេថាម៉េចគេថាគេបានច្បាប់ពីរដ្ឋាភិបាលពួកយើងមិនមានសិទ្ធិតែធ្វើលើដីហ្នឹងគេគម្រាមអញ្ចឹងហើយគេដាក់កម្លាំងទាហានជារាល់ថ្ងៃហ្នឹងបើប្រជាជនណាទៅត្រួសបោះត្រួសអីគេហាមគាត់ឲ្យត្រួសគេរាល់ថ្ងៃហ្នឹងបើទាំងអស់ហ្នឹងវាជាង 2000 ហិកតាប៉ុន្តែអានឹងវារួមទេប្រជាប្រដ្ឋមានចំនួនដីធ្លីរួនក្នុងភូមិរំដេងលោកស្រីយឹមផាតរៀបរាប់ថាគ្រួសារលោកស្រីមានដី15ហិកតាអាស្រ័យផលជាង10ឆ្នាំមកហើយមានដាំស្វាយចន្ទីស្រូវនិងដំណាំរួមផ្សំផ្សេងៗទៀតតែត្រូវបានក្រុមហ៊ុនរំលោភយកទាំងស្រុងនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកស្រីថាគ្រួសារលោកស្រីនិងពលរដ្ឋមួយចំនួនទៀតបានដាក់ពាក្យប្តឹងទៅតុលាការនៅអាជ្ញាធរខេត្តឲ្យជួយរកយុត្តិធម៌ប៉ុន្តែគ្មានដំណោះស្រាយនៅឡើយទេខ្ញុំ
ផ្ដឹងឲ្យតឡាការខ្ញុំផ្ដឹងទៅជាវាយខេតតែអត់ឃើញមានដំណោះដោះស្រាយទេ3ខែហើយអត់ទាំងអស់ដល់ទឹកភ្នែកទៅហាមសំបីសុំរត់ជាចាំទីចំណុយឬដែរកាត់ដល់ទៅលោកកុំឲ្យកាត់ទេវាធ្វើបាបអានេះខ្ញុំមិនធ្វើបាបទៅអ្នកក្រៅក្រមចំណែកប្រជាប្រដ្ឋមានចំនួនដីធ្លីម្នាក់ទៀតគឺលោកស្រីទូចធីត្អូញត្អែថាដីគេឪពុកម្ដាយរបស់លោកស្រីទំហំ12ហិកតាត្រូវបានក្រុមហ៊ុន Delcom រំលោភយកទាំងស្រុងកាលពីដើមឆ្នាំ2020លោកស្រីថាការបាត់បង់ដីស្រែចិញ្ចឹមជីវិតបានរុញច្រានឲ្យជីវភាពគ្រួសារលោកស្រីធ្លាក់ដុនដាបហើយកូនលោកស្រី3នាក់បានបង្ខំចិត្តឈប់រៀនធ្វើចំណាក់ស្រុកលោកស្រីចៅអាជ្ញាធរថាមិនត្រឹមតែមិនយកចិត្តទុកដាក់ដោះស្រាយក្តីកង្វល់របស់ប្រជាប្រដ្ឋនោះទេថែមទាំងប្រើកម្លាំងយោធាប្រដាប់អាវុធគំរាមកំហែងដល់ប្រជាពលរដ្ឋទៀតផងខ្ញុំមកប្តឹងមកខេត្តមកតុលាការប្តឹងមកខេត្តតែអត់ដែលឃើញដំណោះដោះស្រាយអីអូយទេលោកគ្រូអើយក្រុមហ៊ុនគ្រប់គ្រងទាំងស្រុងខ្ញុំចូលធ្វើអត់បានទេតើច្បាយស្រុកទៅអីទៅប្រមាថយកខ្ញុំមកដាក់វងកញ្ចក់សេះចាដីគេពីម៉ែដីស្រែយកទាំងអស់គ្មានសល់អីបន្តិចទេលោកគ្រូអើយយកទាំងអស់លលីងចំណែកអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណវិញលោកបដិសេធអធិប្បាយរឿងនេះដោយលោករុញឲ្យសួរប្រធានរដ្ឋបាលខេត្តព្រះវិហារជំនួសវិញមេឃុំរំទុំលោកសៅមុតទទួលស្គាល់ថាមានពលរដ្ឋជាច្រើនគ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុន Delcom និងក្រុមហ៊ុន Kim Ji Thun Group ក៏ប៉ុន្តែពួកគាត់ភាគច្រើនបានប្តឹងតែអាជ្ញាធរជាតិឲ្យជួយដោះស្រាយមិនសូវពឹងអាជ្ញាធរឃុំនោះទេលោកបញ្ជាក់ថាចំនួនដីធ្លីនេះមានភាពច្របូកច្របល់ច្រើនដោយសារមានតំបន់ខ្លះពលរដ្ឋទៅកាន់កាប់មុនពេលដែលក្រុមហ៊ុនមកវិនិយោគហើយក៏មានតំបន់ខ្លះទៀតក្រុមហ៊ុនទទួលបានសិទ្ធិវិនិយោគមុនពេលដែលពលរដ្ឋទៅអាស្រ័យផលលោកបន្ថែមថាក្រុមហ៊ុនវិនិយោគតំបន់នោះបានបង់ពន្ធជូនរដ្ឋត្រឹមត្រូវស្របតាមច្បាប់ដល់លេខគេប្រមូលកម្លាំងមួយច្រើនគេប្តឹងទៅថាជាតិហ្នឹងទៅ100នេះហ្នឹងយើងទៅប្តឹងទៅណាថាក៏មិនដឹងមិនលឿនអីទេជាតិទឹកគេទៅគេមិនចង់ឲ្យក្រុមហ៊ុនមាននៅកន្លែងភូមិទេណាបាទចង់រំសាយចូលក្រុមហ៊ុននេះគឺជាតិមិនដឹងទៅថាជាតិហ្នឹងអត់ឲ្យឃុំអត់ឲ្យភូមិអីដឹងទេគេទៅស្ងាត់ទៅគេទេតាក់ទងទៅនឹងរឿងនេះអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសានករណាយល់ថាអាជ្ញាធរថ្នាក់ជាតិគួរចោះស្រាវជ្រាវនិងរកដំណោះស្រាយរឿងនេះជូនពលរដ្ឋមិនគួរអូសបន្លាយពេលនោះទេព្រោះនាំឲ្យប៉ះពាល់ដល់ជីវភាពនិងដីអាស្រ័យផលរបស់អ្នកភូមិលោកថាសមាគមអាតហុកបានទទួលបណ្ដឹងករណីនេះហើយនិងកំពុងធ្វើការស៊ើបអង្កេតស្ថាប័នពាក់ព័ន្ធដែលពួកគាត់បានដាក់ពាក្យស្នើសុំតាមលិខិតជាលិលាអក្សរទាំងអស់ហ្នឹងគួរតែមានការបង្កើតនៅគណៈកម្មការចម្រុះណាមួយដែលចុះទៅធ្វើការស្រាវជ្រាវអំពីបញ្ហាវិវាទទាំងអស់ហ្នឹងហើយរកដំណោះស្រាយជូនពួកគាត់បាទជាជាងឲ្យពួកគាត់មានការអស់ជំនឿស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ថ្លែងថាលោកបានទទួលព័ត៌មានច្បាស់ថាត្រកូលហ៊ុនបានរកស៊ីអាជីវកម្មរ៉ែមាសនៅតំបន់នោះទើបធ្វើអាជ្ញាធរថ្នាក់ជាតិមិនហ៊ានអនុវត្តច្បាប់លើក្រុមហ៊ុនទាំងអស់នេះលោកបញ្ជាក់ថាតំបន់នោះជាកន្លែងធ្វើអាជីវកម្មរ៉ែមាសខ្នាតធំរបស់ត្រកូលហ៊ុនដែលមានជំនួយបច្ចេកទេសពីប្រទេសចិនដរាបណាមានក្រោមដីនៅតំបន់នោះហើយដរាបណាលោកហ៊ុនសែនជាមួយគ្នាគាត់ការអំណាចគឺគ្មានសង្ឃឹមទេសម្រាប់បរិស្ថានទេគ្មានសង្ឃឹមសម្រាប់ប្រជាពលរដ្ឋនៅក្នុងនោះហើយក៏គ្មានសង្ឃឹមថារដ្ឋតាមរយៈសុយសាតាមរយៈពន្ធនឹងទទួលចំណូលគ្មានសង្ឃឹមទេខ្ញុំហ៊ានធានា 100% ដរាបណាមានមាសក្រោមដីដរាបណាលោកហ៊ុនសែនការអំណាចគឺគ្មានអីប្រែប្រួលទេមានតែពង្រីកកាន់តែច្រើនទៅផលប៉ះពាល់កាន់តែច្រើនចំណូលរបស់បុគ្គលពាក់ព័ន្ធកាន់តែច្រើនអាហ្នឹងគឺ 100% គឺអញ្ចឹងសកម្មជនប្រធានរូបនេះសង្កត់ធ្ងន់ថាប្រសិនបើលោកហ៊ុនសែនក្លាហានត្រូវនិយាយរឿងនេះជាសាធារណៈប្រាប់ពីចំណូលពន្ធចូលរដ្ឋនៅទំហំផ្ទៃដីជាក់ស្ដែងដែលទទួលបានសិទ្ធិវិនិយោគលោកថាអាជ្ញាធរនៅតែលាក់បាំងព័ត៌មានទាក់ទងទៅនឹងអាជីវកម្មរ៉ែមាសរបស់ភ្នំលុងដែលធ្វើលោកសង្ស័យថាអាជីវកម្មរ៉ែមាសនៅទីនោះសុទ្ធសឹងតែធ្វើឡើងដោយខុសច្បាប់គ្មានការសិក្សាផលប៉ះពាល់បរិស្ថាននិងសង្គមត្រឹមត្រូវខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីងាកមកព័ត៌មានតកតលនឹងវិស័យអប់រំនៅក្នុងពេលដែលមានការរាលដាលជំងឺ Covid-19 វិញម្ដងមន្ត្រីក្រសួងអប់រំនិងគ្រូបង្រៀនខ្លះឲ្យដឹងថាការបើកបវេសនកាលឆ្នាំថ្មីនៅថ្ងៃទី11ខែមករាបានដំណើរការទៅល្អនិងបានអនុវត្តតាមគោលការណ៍បង្ការជំងឺ Covid-19 យ៉ាងខ្ជាប់ខ្ជួនអ្នកជំនាញវិស័យអប់រំជំរុញឲ្យក្រសួងអប់រំបើកថ្នាក់សង្គ្រោះសម្រាប់សិស្សរៀនខ្សោយព្រោះបារម្ភថាសិស្សមួយចំនួនអាចប្រឈមនឹងបញ្ហារៀនមិនទាន់កម្មវិធីសិក្សាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតអំពីរឿងនេះ
អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចាឲ្យដឹងថាការបើកបរិវេណការឆ្នាំសិក្សាថ្មីបានធ្វើឡើងនៅគ្រប់កម្រិតទាំងអស់ហើយក្រសួងទទួលបានសិស្សចុះឈ្មោះនៅទូទាំងប្រទេសជាង3.5 លាននាក់លោកបន្តថាក្រសួងនៅតែតម្រូវឲ្យគ្រឹះស្ថានអប់រំសិក្សាទាំងអស់បន្តអនុវត្តគោលការណ៍អនាម័យដើម្បីបង្ការជំងឺ Covid-19 តាមការណែនាំរបស់ក្រសួងអប់រំនិងក្រសួងសុខាភិបាលដដែលនៅក្នុងនោះគឺមានចំណុចសំខាន់ដូចជាបន្តថែរក្សាអនាម័យក៏ដូចជាការរក្សាគម្លាតបុគ្គលនៅក្នុងថ្នាក់រៀនគឺត្រូវឃ្លាតពីគ្នាយ៉ាងតិច1 ម៉ែត្រកន្លះហើយត្រូវបន្តអនុវត្តយកចិត្តទុកដាក់ទៅលើការលាងដៃជាមួយនឹងសាប៊ូនិងទឹកស្អាតពីដើមជារួមគឺក្រសួងបានសង្កេតឃើញថាមានការចូលរួមយ៉ាងយកចិត្តទុកដាក់កម្រិតខ្ពស់ពីសំណាក់គ្រប់គណៈគ្រប់គ្រងឬស្ថានសិក្សានៅទូទាំងប្រទេសឆ្នាំសិក្សាថ្មី 2020-2021 ក្រសួងអប់រំបានណែនាំឲ្យគ្រឹះស្ថានមត្តេយ្យសិក្សាទាំងអស់បឋមសិក្សានិងមធ្យមសិក្សាត្រូវអនុវត្តកម្មវិធីសិក្សាថ្មីដែលហៅថាកម្មវិធីសិក្សាបង្រួញកម្មវិធីសិក្សាបង្រួញនៃកម្រិតសិក្សានីមួយៗមានការបង្រៀននៅក្នុងថ្នាក់កម្រងកិច្ចការផ្ទះមេរៀនសង្ខេបរបស់ក្រសួងការប្រើប្រាស់វីដេអូក្នុងការសិក្សានិងស្វ័យសិក្សាក្រសួងអប់រំក៏តម្រូវឲ្យគណៈគ្រប់គ្រងមធ្យមសិក្សានិងគ្រូបង្រៀនវាយតម្លៃកម្រិតចំណេះដឹងរបស់សិស្សគ្រប់កម្រិតនៅសប្តាហ៍ទី1នៃឆ្នាំសិក្សាថ្មីនេះដែរក្នុងករណីការធ្វើតេស្តសមត្ថភាពសិស្សមិនបានពេញលេញក្រសួងអប់រំតម្រូវឲ្យគណៈគ្រប់គ្រងនិងគ្រូបង្រៀនប្រើពេល1 ខែគឺចាប់ពីថ្ងៃទី11 ខែមករាដល់ថ្ងៃទី11 ខែកុម្ភៈដើម្បីបង្រៀនមេរៀនកាលពីឆ្នាំសិក្សាចាស់ដល់សិស្សទាំងអស់នោះក្រសួងក៏កំណត់ឲ្យមានការឆ្លាស់វេនគ្នាដដែលហើយក្នុងមួយថ្នាក់មិនឲ្យមានសិស្សលើសពី40នាក់ឡើយក្រសួងអប់រំនៅតែតម្រូវឲ្យគ្រប់សាលាទាំងអស់ផ្ដោតអាទិភាពខ្លាំងលើសិស្សថ្នាក់ទី9និងសិស្សថ្នាក់ទី12ព្រោះជាឆ្នាំប្រឡងថ្នាក់ជាតិគ្រូបង្រៀនថ្នាក់ទី1នៃសាលាបឋមសិក្សាបុរីកម្មករនៅជាយក្រុងព្រះសីហនុអ្នកគ្រូគៀស៊ីសគុណធីឲ្យដឹងថាឆ្នាំសិក្សាថ្មីអ្នកស្រីទទួលបានសិស្ស30នាក់អ្នកស្រីបន្តថាសិស្សទាំងអស់តម្រូវឲ្យពាក់ម៉ាស់នៅម៉ោងរៀនហើយដាក់ឲ្យអង្គុយម្នាក់មួយតុនៅឆ្ងាយពីគ្នាប្រហែល1 ម៉ែត្រកន្លះគ្រូបង្រៀនរូបនេះមានប្រសាសន៍បន្តថាសិស្សនៅថ្នាក់បឋមសិក្សាអាចអនុវត្តគោលការណ៍រក្សាកម្រិតពីគ្នាបានតែនៅក្នុងថ្នាក់រៀនទេតែចំពោះម៉ោងចេញលេងគឺសិស្សប្រមូលផ្ដុំគ្នារត់លេងដដែលបើខ្ញុំវិញកាលឆ្នាំមុនសិស្សតិចទៅខ្ញុំអាចដាក់វាឆ្លាស់គ្នាបើបងប្អូនឲ្យអង្គុយមួយគ្នាបានបងប្អូនវានៅផ្ទះជាមួយគ្នាហាងតប1 2នាក់បានតែបើអត់ទេមួយម្នាក់ឆ្លាស់គ្នាអញ្ចឹងទៅមុនហ្មងគេចែកម៉ោងពេលចេញលេងខុសគ្នា10 នាទីអញ្ចឹងដែរតើដល់ពេលក្រោយមកហាមផាត់ក្មេងបានអ្នកពិគ្រោះយោបល់ឯករាជ្យផ្នែកគោលនយោបាយអប់រំលោកសេងហុងមើលឃើញថាការបើកបរិវេណការថ្មីជារឿងល្អសម្រាប់វិស័យអប់រំតែយ៉ាងណាលោកព្រួយបារម្ភថាអត្រាសិស្សពាក់កណ្ដាលអាចនឹងបន្តរៀនមិនទាន់កម្មវិធីសិក្សាដូចឆ្នាំមុនលោកយល់ថាសិស្សមួយចំនួននៅតែជួបការលំបាកបើទោះជាមានការរៀននៅក្នុងថ្នាក់ផងការឆ្លាស់វេនគ្នាការរៀនតាមប្រព័ន្ធវីដេអូនិងការរៀនបែបស្វ័យសិក្សាផងលោកសេងហុងយល់ថាក្រសួងអប់រំគួរតែតម្រូវឲ្យមានថ្នាក់សង្គ្រោះសម្រាប់សិស្សដែលរៀនមិនទាន់កម្មវិធីលោកបន្តថាសិស្សរៀនមិនទាន់កម្មវិធីភាគច្រើនជាសិស្សនៅតាមទីជនបទនិងជាសិស្សដែលគ្មានប្រព័ន្ធបច្ចេកវិទ្យាសម្រាប់រៀននៅតាមផ្ទះទន្ទឹមគ្នានេះលោកក៏ជំរុញឲ្យអាណាព្យាបាលខិតខំជំរុញនិងជួយបង្រៀនកូននៅផ្ទះឲ្យបានច្រើនការស្រាវជ្រាវយើងរកទៅឃើញថាកូនសិស្សប្រហែលជាពាក់កណ្ដាលទេដែលមានទូរស័ព្ទដៃមានទូរទស្សន៍មានរៀនណាក្នុងចំណោមពាក់កណ្ដាលហ្នឹងប្រហែល50-60% ដែលមានឧបករណ៍នឹងរៀនប៉ុន្តែគ្នាក៏មិនមែនមានសមត្ថភាពទៅទិញអ៊ីនធឺណិតទិញ data mobile data ដើម្បីរៀនកើតដែរអញ្ចឹងណាព្រោះពុកម្ដាយប្រឈមអត់ការងារធ្វើច្រើនស្ងអីអញ្ចឹងវាជាកែធំតែយើងត្រូវមានការផ្ដួចផ្ដើមថ្នាក់សង្គ្រោះយ៉ាងម៉េចដើម្បីជួយទៅក្មេងដែលគ្នារៀនយឺតព្រោះក្មេងទាំងអស់អត់រៀនលឿនដូចគ្នាទេក្មេងរៀនយឺតមានច្រើនណាជាមួយគ្នានេះនៅថ្ងៃទី11 ខែមករាក្រសួងសុខាភិបាលរកឃើញថាស្ត្រីពលករខ្មែរម្នាក់អាយុ28ឆ្នាំរស់នៅក្នុងស្រុកសង្កែខេត្តបាត់ដំបងមានផ្ទុកជំងឺ Covid-19 ពលកររូបនេះបានធ្វើដំណើរពីប្រទេសថៃមកដល់កម្ពុជាកាលពីថ្ងៃទី8 ខែមករាបច្ចុប្បន្នស្ត្រីរូបនេះកំពុងព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបន្ទាយមានជ័យនៅថ្ងៃដដែលអ្នកជំងឺ3នាក់
បានជាសះស្បើយពីជំងឺ Covid-19 ក្នុងនោះមានពលករខ្មែរមកពីប្រទេសថៃ2នាក់និងភរិយារបស់អគ្គនាយកពន្ធនាគារលោកឆែមសវុតដែលឆ្លងជំងឺ Covid-19 នៅក្នុងព្រឹត្តិការណ៍28វិច្ឆិកាគិតត្រឹមព្រឹកថ្ងៃទី11ខែមករាកម្ពុជារកឃើញអ្នកមានជំងឺ Covid-19 ជិត400នាក់ក្នុងនោះភាគច្រើនបានព្យាបាលជាសះស្បើយអស់ហើយនិងនៅសល់អ្នកជំងឺចំនួន18នាក់កំពុងព្យាបាលនៅមន្ទីរពេទ្យខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីព័ត៌មានពីការទិញវ៉ាក់សាំងបង្ការជំងឺ Covid-19 វិញមន្ត្រីសង្គមស៊ីវិលស្នើរដ្ឋាភិបាលពន្យាទិញវ៉ាក់សាំងចាក់ការពារជំងឺ Covid-19 ដល់ពលរដ្ឋឲ្យបានឆាប់សង្គមស៊ីវិលយល់ថាការអូសបន្លាយពេលទិញវ៉ាក់សាំងការពារជំងឺ Covid-19 នេះជាហានិភ័យក្នុងការឆ្លងជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីនេះចូលមកក្នុងកម្ពុជាបានចាលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកវុនពៅប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី11មករាថាប្រទេសនៅក្បែរខាងកម្ពុជាដូចជាថៃឡាវនិងឥណ្ឌូនេស៊ីជាដើមនឹងចាប់ផ្ដើមចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ជូនប្រជាពលរដ្ឋរបស់គេនៅចុងខែក្រោយនេះហើយលោកស្នើសុំឲ្យរដ្ឋាភិបាលខ្មែរគួរតែរៀនសូត្រតាមប្រទេសជិតខាងដើម្បីយល់ដឹងពីរបៀបទិញវ៉ាក់សាំង Covid-19 ចាក់ជូនប្រជាពលរដ្ឋទាន់ពេលវេលាមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាការចាក់វ៉ាក់សាំងការពារជំងឺរលាកផ្លូវដង្ហើមថ្មីនេះឲ្យបានឆាប់គឺជាការផ្ដល់ទំនុកចិត្តដល់ទេសចរចូលមកកំសាន្តកម្ពុជាដែលជួយជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាងើបឡើងវិញពីព្រោះយើងចង់ឃើញប្រជាពលរដ្ឋយើងកាលណាគាត់មានប្រព័ន្ធការពារទាក់ទង COVID-19 គាត់អាចប្រកបមុខរបរដោយមិនមានការភ័យខ្លាចអាចដំណើរការអ្វីៗឡើងវិញជាពិសេសទាក់ទងទៅនឹងសេដ្ឋកិច្ចជាតិផងដែរហើយនឹងជាទំនុកទុកចិត្តដល់ភ្ញៀវទេសចរហើយនឹងអ្នកវិនិយោគទុនអន្តរជាតិក៏ដូចជាអន្តរជាតិផ្សេងៗគេអាចមកស្រុកយើងដំណើរការឡើងវិញចំណែកប្រធានអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីវិញលោកយល់ថារដ្ឋាភិបាលគួរតែបង្ហាញព័ត៌មានអំពីដំណើរការទិញវ៉ាក់សាំងការពារជំងឺ Covid-19 ឲ្យបានញឹកញាប់និងមានតម្លាភាពដើម្បីផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋលោកបញ្ជាក់ថាប្រទេសជិតខាងកម្ពុជាកំពុងតែមានការរាតត្បាតជំងឺ Covid-19 ដូច្នេះប្រសិនបើរដ្ឋាភិបាលអូសបន្លាយពេលទិញវ៉ាក់សាំងជាហានិភ័យដល់ការឆ្លងជំងឺ Covid-19 មកកម្ពុជាបើសិនជាយើងប្រើពេលយូរពេកហានិភ័យរបស់យើងគឺពលរដ្ឋយើងអត់ត្រូវបានការពារទេអញ្ចឹងហានិភ័យនៃការរីករាលដាលឬក៏ឆ្លងនឹងអាចខ្ពស់ហើយធ្វើឲ្យប្រជាជនយើងទៅជាប្រជាជនមួយដែលងាយរងគ្រោះព្រោះអ្នកផ្សេងគេចាក់អញ្ចឹងការរៀបចំការចាក់ថ្នាំឲ្យបានកាន់តែឆាប់កាន់តែប្រសើរបាទដើម្បីផ្ដល់ទំនុកចិត្តខ្ពស់ដល់សាធារណជនខ្ញុំគិតថាការបញ្ចេញព័ត៌មានគឺជាចំណុចសំខាន់មន្ត្រីសង្គមស៊ីវិលទាំងនេះក៏អំពាវនាវដល់រដ្ឋាភិបាលឲ្យទិញវ៉ាក់សាំងការពារជំងឺ Covid-19 ពីក្រុមហ៊ុនដែលអង្គការសុខភាពពិភពលោកទទួលស្គាល់ជាផ្លូវការដើម្បីសុវត្ថិភាពដល់ប្រជាពលរដ្ឋទាក់ទងនឹងបញ្ហានេះប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់អាស៊ីសេរីយ៉ាងខ្លីថាលោកមិនបានដឹងពីការទិញវ៉ាក់សាំងនេះទេដោយលោកបង្វែរឲ្យទៅសួរក្រសួងសុខាភិបាលជំនួសវិញបើសួរក្រសួងសុខាភិបាលគេដឹងអ្នកនាំពាក្យពីព្រោះរឿងដែលវ៉ាក់សាំងរឿង COVID ហ្នឹងមានតែក្រសួងសុខាភិបាលគេអ្នកចាត់ចែងតែសួរខាងនោះពូសម្ដេចគាត់លោកឲ្យគោលការណ៍ឲ្យចាត់ចែងចរចាឲ្យទិញគេយកមកណាព្រោះ COVID ហ្នឹងគេបានតែ certify ប្រមាណរយៈតែហើយអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌិនដើម្បីសុំសេចក្តីអត្ថាធិប្បាយលើរឿងនេះបន្ថែមទៀតបានទេដោយសារគ្មានអ្នកទទួលទូរស័ព្ទរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សសីវិសុទ្ធដែលជាប្រធានក្រុមការងារអន្តរក្រសួងបានដឹកនាំកិច្ចប្រជុំមួយកាលពីថ្ងៃទី8ខែមករាថាកម្ពុជានឹងទិញវ៉ាក់សាំងពីក្រុមហ៊ុនដែលប្រើប្រាស់មានសុវត្ថិភាពនិងមានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកប៉ុណ្ណោះកន្លងមកអង្គការសុខភាពពិភពលោកទទួលស្គាល់វ៉ាក់សាំងផលិតដោយក្រុមហ៊ុន Pfizer និង BioNTech របស់សហរដ្ឋអាមេរិកនិងអាល្លឺម៉ង់កាលពីចុងខែធ្នូកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាកម្ពុជាមានលទ្ធភាពទិញវ៉ាក់សាំងប្រឆាំងជំងឺ Covid-19 តាមរយៈ COVAX ផងដែរដោយទំនាក់ទំនងរវាងប្រទេសនិងប្រទេសផងនិងតាមរយៈក្រុមហ៊ុនផ្ទាល់ផងរហូតមកដល់ពេលនេះរដ្ឋាភិបាលមិនទាន់បញ្ជាក់ជាផ្លូវការថានឹងទិញវ៉ាក់សាំង COVID-19 ពីក្រុមហ៊ុនណានិងពេលណានៅឡើយទេស្របពេលដែលរដ្ឋាភិបាលលោកហ៊ុនសែន
បានទទួលថវិកាពីសប្បុរសជនសរុបជាង$56 លានរួចហើយដើម្បីត្រៀមទិញវ៉ាក់សាំង COVID-19 ចំនួន1 លានដូសសម្រាប់ចាក់ជូនប្រជាពលរដ្ឋ50,000 នាក់ដោយឥតគិតថ្លៃទោះជាយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលស្នើសុំយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យបង្កើតគណៈកម្មការគ្រប់គ្រងថវិកាទាំងនេះដើម្បីប្រើប្រាស់ថវិកាមានតម្លាភាពឲ្យត្រូវតាមតម្រូវការរបស់ប្រជាពលរដ្ឋខ្ញុំបាទលេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានី Washington មន្ត្រីអ្នកនាំពាក្យអះអាងស្រដៀងគ្នាថាអាជ្ញាធរមិនអាចផ្ដល់សិទ្ធិស្របច្បាប់ដល់ខ្មែរក្រោមដែលមានបំណងចង់មករស់នៅកម្ពុជាដោយស្វ័យប្រវត្តិបាននោះទេតើមានមូលហេតុអ្វីបានជាក្រុមមន្ត្រីលើកឡើងបែបនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតនេះលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីចាងាកមកព័ត៌មានតកតងនឹងវិស័យកាត់ដេរវិញក្រុមកម្មករធ្វើការនៅក្នុងវិស័យកាត់ដេរនិងសហជីពស្នើរដ្ឋាភិបាលជួយពិនិត្យភាពខ្វះចន្លោះនិងរឹតបន្តឹងច្បាប់ការងារលើថៅកែរោងចក្រដែលមកដាក់ទុនរកស៊ីនៅកម្ពុជានៅក្នុងឆ្នាំ2021ឲ្យបានប្រសើរជាងឆ្នាំមុនពួកគេលើកឡើងថាថៅកែភាគច្រើនយកហេតុផលខ្សែធននៅក្នុងវិបត្តិជំងឺ COVID-19 ដើម្បីគេចវេះមិនព្រមទូទាត់សំណងឲ្យក្រុមកម្មករឲ្យបានត្រឹមត្រូវតាមច្បាប់ក្រោមរូបភាពជួរការងារនិងបិទទ្វាររោងចក្រកម្មកររោងចក្រនៅក្រុងតាខ្មៅលោកផិនសុភាឲ្យអាស៊ីសេរីដឹងថាក្នុងអំឡុងពេលមានជំងឺ COVID-19 នៅក្នុងឆ្នាំ2020ថៅកែភាគច្រើនបានចាប់ឱកាសនេះប្រកាសខ្សែធនហើយបិទទ្វាររោងចក្រដោយមិនបានបើកប្រាក់ត្រឹមត្រូវតាមច្បាប់ការងារឲ្យកម្មករនោះទេលោកប្រាប់ថាចាប់តាំងពីថៅកែចិនហុងកុងបិទទ្វាររោងចក្រដែលលោកធ្វើការហើយរត់ចោលកម្មករដោយមិនបើកប្រាក់ឈ្នួលឲ្យជាង1ឆ្នាំមកនេះពួកគាត់ភាគច្រើនបានជួបបញ្ហាជំពាក់បំណុលគេកាន់តែច្រើនលោកបន្តថាកម្មករភាគច្រើនសម្រាប់ចិត្តទៅរកការងារថ្មីមានអ្នកខ្លះទៅធ្វើជាកម្មករសំណង់ខ្លះទៅបម្រើការងារនៅតាមរោងកសាលលក់ស្រាបៀរហើយអ្នកខ្លះទៀតចូលធ្វើការស៊ីឈ្នួលតាមថ្ងៃនៅតាមរោងចក្រតូចៗដើម្បីទទួលបានប្រាក់ចំណូលគ្រាន់ដោះស្រាយជីវភាពប្រចាំថ្ងៃលោកឲ្យដឹងដែរថានៅពេលកម្មករមានបញ្ហាជាមួយភាគីរោងចក្រខាងមន្ទីរឬក្រសួងការងារតែងចាត់វិធានការលឿនតាមសំណើរបស់ថៅកែចំណែកនៅពេលដែលថៅកែគេចវេះមិនដោះស្រាយប្រាក់សំណងឲ្យកម្មករបែរជាទម្លាក់រឿងរ៉ាវឲ្យទៅខាងតុលាការរឹបអូសសម្ភារៈរោងចក្រលក់ឡាយឡុងយកប្រាក់ឲ្យកម្មករជាង 1000 នាក់ទៅវិញលោកផិនសុភាយល់ថាយន្តការដោះស្រាយវិវាទការងារក្នុងវិស័យកាត់ដេរមិនមានភាពស្មើគ្នាចំពោះមុខច្បាប់ហើយកម្មករតែងទទួលរងភាពអយុត្តិធម៌ជានិច្ចកម្មករដែលនៅមិនទាន់ទទួលបានប្រាក់សំណងការងាររូបនេះស្នើសុំរដ្ឋាភិបាលធ្វើយ៉ាងណាអនុវត្តច្បាប់ស្តីពីការងារឲ្យបានត្រឹមត្រូវនិងឃាត់ខ្លួនខាងថៅកែឲ្យចេញមុខដោះស្រាយជូនកម្មកររួចរាល់សិននៅពេលមានវិវាទការងារសម្រាប់ឆ្នាំ2021នេះកុំឲ្យគាត់យកលេសនៅពេលដែលមានព្រឹត្តិការណ៍អ្វីមួយយកលេសអាព្រឹត្តិការណ៍ហ្នឹងបន្ទាប់មកគាត់គិតវិញអត់ទទួលខុសត្រូវគាត់រត់ចោលកម្មករធ្វើបាបកម្មករហើយរឿងត្រូវដោះស្រាយចប់មួយខែពីរខែវាឡើងរាប់ឆ្នាំអញ្ចឹងវាអាចយុត្តិធម៌សម្រាប់កម្មករទៅហើយសួរថាច្បាប់យើងមានហើយបើសិនជាច្បាប់យើងមានមូលហេតុយើងមិនពង្រឹងមិនអនុវត្តវាឲ្យវាច្បាស់លាស់ឲ្យវាល្អដើម្បីឲ្យគោរពច្បាប់ទាំងអស់គ្នាទៅហើយបើសិនអនុវត្តសម្រាប់តែកម្មករហើយភាគីក្រុមហ៊ុនចង់ធ្វើអីចរិតចិត្តហ្នឹងខ្ញុំគិតថាវាច្បាប់យើងបង្កើតមកយើងមិនដឹងថាឲ្យអ្នកណាគោរពបូឲ្យតែកម្មករគោរពឲ្យភាគីអត់គោរពវាអត់មានវិធានការអញ្ចឹងវាអាចយុត្តិធម៌សម្រាប់កម្មករប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនសង្កេតឃើញថាមានក្រុមហ៊ុនធំមួយចំនួនបិទទ្វារជាផ្លូវការហើយមួយចំនួនយកលេសនៅក្នុងពេលមានជំងឺ COVID-19 ដោយបិទទ្វាររោងចក្រចាស់ហើយទៅបើករោងចក្រថ្មីហើយខ្លះទៀតរត់ចោលកម្មករក៏មានដែរលោកបន្តថាមានថៅកែក្រុមហ៊ុនមួយចំនួនមិនហ៊ានចេញមុខមកដោះស្រាយតាមផ្លូវតុលាការជាមួយកម្មករនោះទេដោយពួកគេខុបខិតជាមួយមន្ត្រីមានអំណាចដើម្បីគេចខ្លួនពីការទទួលខុសត្រូវលោកបញ្ជាក់ថាចំពោះការបន្ធូរបន្ថយរបស់រដ្ឋាភិបាលទៅដល់ក្រុមហ៊ុនសហគ្រាសច្រើនពេកអាចធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់កម្មករទៅវិញទេប្រសិនបើការអនុវត្តច្បាប់មិនមានប្រសិទ្ធភាព
លោកយល់ថាបញ្ហាដែលកើតឡើងនៅក្នុងឆ្នាំ2020កន្លងទៅនេះអាចចាត់ទុកថាជាបទពិសោធន៍ប៉ុន្តែសម្រាប់ឆ្នាំ2021រដ្ឋាភិបាលគួរតែពិនិត្យឲ្យបានហ្មត់ចត់ចំពោះគ្រឹះស្ថានសហគ្រាសទាំងអស់កុំឲ្យមានការព្យួរការងារឬក៏បិទទ្វាររោងចក្រដែលមិនមានមូលហេតុច្បាស់លាស់និងមិនស្របតាមច្បាប់ការងារស្នើឲ្យរដ្ឋាភិបាលខណ្ឌបានចំពោះការតាមដានកុំឲ្យមានការបិទក្រុមហ៊ុនដោយមិនបានទូទាត់លុយឲ្យកម្មករត្រឹមត្រូវយើងមិនខ្វាត់ទេក្នុងករណីដែលក្រុមហ៊ុនដំណើរការទៅមិនរួចយើងអាចបិទតែបើសិនជាបិទត្រូវតែបង់លុយតាមច្បាប់ទី1ទី2ក្នុងករណីដែលក្រុមហ៊ុនហ្នឹងមិនមានគាត់ថាប៉ះពាល់ទី1គឺយើងអាចព្យួរបានច្បាប់ក៏អនុញ្ញាតឲ្យក្រុមហ៊ុនព្យួរដែរហេតុអីក្រុមហ៊ុនមិនព្យួរយល់ចឹងណានេះគឺជាការអនុវត្តកន្លងមកហើយបើសិនជាចេះតែបដ ாய் មានន័យថាក្រុមហ៊ុនអាចនឹងយកលេសហ្នឹងដើម្បីជាប្រយោជន៍របស់គាត់មកវិញបាទរបាយការណ៍របស់ក្រសួងការងារឲ្យដឹងថានៅក្នុងឆ្នាំ2020មានរោងចក្រសហគ្រាសនៅក្នុងវិស័យកាត់ដេរជាង120រោងចក្របានបិទទ្វារឈប់ដំណើរការហើយបង្កឲ្យកម្មករជាង 70000 នាក់បាត់បង់ការងារដោយសារវិបត្តិនៃការរាលដាលជំងឺ Covid-19 នៅក្នុងពិភពលោកក្រសួងបញ្ជាក់ថានៅក្នុងឆ្នាំ2020ដដែលនោះក៏មានរោងចក្រកាត់ដេរថ្មីជាង100រោងចក្របើកទ្វារដែលផ្ដល់ការងារដល់កម្មករជាង 20000 នាក់អាស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបានទេនៅថ្ងៃទី11ខែមករាដោយទូរស័ព្ទចូលពុំមានអ្នកទទួលតែទោះជាយ៉ាងណាលោកបានប្រាប់សារព័ត៌មានក្នុងស្រុកថានៅក្នុងឆ្នាំ2021នេះកម្ពុជារំពឹងថាមានរោងចក្រដែលមកបង្កើតថ្មីនឹងមានចំនួនប្រហាក់ប្រហែលគ្នានឹងឆ្នាំ2020ក្រោយពេលដែលក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងវិនិយោគរោងចក្រជាបន្តបន្ទាប់កាលពីចុងឆ្នាំ2020អ្នកនាំពាក្យក្រសួងការងាររូបនេះឲ្យដឹងទៀតថានៅពេលវិបត្តិជំងឺ Covid-19 បញ្ចប់ទៅនោះវិស័យកាត់ដេរនៅកម្ពុជាអាចនឹងវិលមកភាពប្រក្រតីឡើងវិញតែទោះជាយ៉ាងណាក្រុមកម្មករធ្វើការនៅក្នុងវិស័យកាត់ដេរនិងសហជីពនៅតែទទូចស្នើដល់ប្រមុខរដ្ឋាភិបាលឲ្យជួយពិនិត្យពីភាពខ្វះចន្លោះនិងរឹតបន្តឹងច្បាប់ការងារលើថៅកែរោងចក្រដែលមកដាក់ទុនរកស៊ីនៅកម្ពុជានៅក្នុងឆ្នាំ2021នេះឲ្យបានប្រសើរជាងមុនដើម្បីរក្សាផលប្រយោជន៍ឲ្យកម្មករលើសពីនេះពួកគេថាមិនសូវរំពឹងថាវិស័យកាត់ដេរនឹងវិលទៅរកភាពប្រក្រតីឡើងវិញនោះទេព្រោះសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ហើយវិស័យនេះអាចនឹងបន្តរងគ្រោះធ្ងន់ធ្ងរប្រសិនបើរដ្ឋាភិបាលមិនព្រមស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញទេនោះលោកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាំមន្ត្រីការបរទេសអះអាងថាអាជ្ញាធរកម្ពុជាកំពុងរៀបចំឯកសារដើម្បីបញ្ជូនក្មេងស្រីដែលអំពាវនាវរកការសង្គ្រោះដើម្បីបានវិលមកស្រុកកំណើតវិញបន្ទាប់ពីត្រូវប្តីជាជនជាតិចិនធ្វើបាបអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងប្រាប់អាស៊ីសេរីតាមប្រព័ន្ធ Telegram កាលពីយប់ថ្ងៃទី11ខែមករាថាមន្ត្រីស្ថានទូតកម្ពុជានៅទីក្រុងប៉េកាំងបានជួបសម្ភាសស្ត្រីរងគ្រោះរូបនោះរួចហើយលោកបន្តថាស្ថានទូតកំពុងសហការជាមួយនគរបាលចិនរៀបចំបំពេញបែបបទឯកសារបញ្ជូនគាត់មកប្រទេសកំណើតវិញតែទោះជាយ៉ាងណាលោកកុយគួងនៅមិនទាន់អាចបញ្ជាក់បាននៅឡើយទេថាពេលណាទើបក្មេងស្រីរូបនោះអាចចាកចេញពីប្រទេសចិនបាននៅឡើយទេសារព័ត៌មាន VOD បានផ្សាយកាលពីសប្តាហ៍មុនថាក្មេងស្រីវ័យ14ឆ្នាំបានរត់ទៅរកជំនួយពីប៉ូលីសមួយកន្លែងមានចម្ងាយពីផ្ទះប្តីរបស់នាងប្រមាណ10គីឡូម៉ែត្រដោយអះអាងថាប្តីជាជនជាតិចិនបានវាយធ្វើបាបនាងជារៀងរាល់ថ្ងៃរហូតមិនអាចទ្រាំបានតទៅទៀតនាងចង់ត្រឡប់មកស្រុកវិញឲ្យបានឆាប់ព្រោះនាងកំពុងមានផ្ទៃពោះជិត3ខែហើយក្មេងស្រីរូបនោះអះអាងថានាងបានចាញ់បោកមេខ្យល់ដែលបាននាំនាងទៅប្រទេសចិនបាន4ខែហើយអ្នកនាំពាក្យក្រសួងការបរទេសធ្លាប់ប្រាប់អាស៊ីសេរីថានៅក្នុងរយៈពេល9ខែនៅក្នុងឆ្នាំ2020ក្រសួងបានជួយសង្គ្រោះស្ត្រីដែលចាញ់បោកគេទៅរៀបការនៅក្នុងប្រទេសចិននោះបាន75នាក់ចំណែកក្រសួងមហាផ្ទៃវិញមន្ត្រីក្រសួងនេះបញ្ជាក់ថាអាជ្ញាធរវៀតណាមបានរកឃើញនិងបញ្ជូនស្ត្រីខ្មែរដែលរងគ្រោះដោយអំពើជួញដូរមនុស្សប្រមាណ20នាក់នៅក្នុងឆ្នាំ2020គឺចាប់តាំងពីផ្ទុះជំងឺ Covid-19 មកក្នុងនោះស្ត្រីភាគច្រើនមានអាយុក្រោម18ឆ្នាំ
លោកអ្នកនាងជាទីមេត្រីគណៈមេធាវីកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2020បានចាត់តាំងមេធាវីស្ម័គ្រចិត្ត6រូបដើម្បីការពារក្តីជនជាប់ចោទដោយមិនយកប្រាក់កម្រៃក្នុងសំណុំរឿងព្រហ្មទណ្ឌពាក់ព័ន្ធនឹងបទចោទរួមគំនិតក្បត់និងញុះញង់ជនជាប់ចោទទាំងនោះជាមន្ត្រីក្រុមប្រឹក្សាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិប៉ុន្តែក្នុងចំណោមអ្នកទាំងនោះមានជនជាប់ចោតម្នាក់មិនព្រមទទួលយកមេធាវីដែលតុលាការចាត់តាំងនោះទេគាត់សូមរក្សាសិទ្ធិការពារក្តីដោយខ្លួនឯងតើច្បាប់កម្ពុជាអនុញ្ញាតឲ្យគាត់ធ្វើដូច្នេះបានដែរឬទេសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកមួងណារ៉េតជុំវិញរឿងនេះទាំងរដ្ឋធម្មនុញ្ញនិងក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាសុទ្ធតែមានចែងអំពីគោលការណ៍នៃការជំនុំជម្រះក្តីដោយយុត្តិធម៌ដែលរួមមានទាំងសិទ្ធិការពារក្តីមាត្រា38នៃរដ្ឋធម្មនុញ្ញចែងថាជនគ្រប់រូបមានសិទ្ធិការពារខ្លួនតាមផ្លូវតុលាការសិទ្ធិការពារខ្លួននេះចែកចេញជាពីរបន្តទៅទៀតគឺសិទ្ធិការពារក្តីដោយខ្លួនឯងដោយមិនចាំបាច់មានមេធាវីនិងសិទ្ធិមានជំនួយរបស់មេធាវីដូចមានចែងនៅក្នុងមាត្រា301នៃក្រមនីតិវិធីព្រហ្មទណ្ឌអ្នកច្បាប់យល់ថាជនគ្រប់រូបពិតជាមានសិទ្ធិការពារក្តីដោយខ្លួនឯងដោយមិនចាំបាច់មានមេធាវីក៏ប៉ុន្តែសិទ្ធិនេះអាចអនុវត្តបានតែក្នុងករណីមួយចំនួនប៉ុណ្ណោះលោកមេធាវីផែងហេងថាក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាអនុញ្ញាតឲ្យជនត្រូវចោទឬក៏ជនជាប់ចោទពីបទមជ្ឈិមគឺបទល្មើសដែលមានស្ថានទម្ងន់ទោសត្រឹម5ឆ្នាំចុះក្រោមមានសិទ្ធិការពារក្តីដោយខ្លួនឯងបានសម័យខ្លួនដែលរងការចោទប្រកាន់គាត់មានសិទ្ធិឆ្លើយការពារខ្លួនឯងក៏បានគាត់រកមេធាវីក៏បាននឹងច្បាប់កំណត់មកអញ្ចឹងច្បាប់កម្ពុជាត្រង់ចំណុចនេះស្របនឹងរដ្ឋធម្មនុញ្ញអាមេរិកវិសោធនកម្មលើកទី6ដែលចែងអំពីសិទ្ធិរបស់ជនជាប់ចោទនៅក្នុងការតតាំងក្តីដោយខ្លួនឯងដោយមិនចាំបាច់មានជំនួយពីមេធាវីក៏ប៉ុន្តែច្បាប់អាមេរិកផ្ដល់សិទ្ធិឲ្យជនជាប់ចោទមានសិទ្ធិការពារក្តីដោយខ្លួនឯងនៅក្នុងសំណុំរឿងព្រហ្មទណ្ឌទូទៅទោះជាយ៉ាងនេះក្តីច្បាប់អាមេរិកកំណត់ថាជនជាប់ចោទដែលអាចការពារក្តីដោយខ្លួនឯងបានគឺត្រូវតែមានភាពឆ្លាតវៃនិងចំណេះដឹងគ្រប់គ្រាន់នៅក្នុងការការពារខ្លួននៅក្នុងតុលាការក្នុងករណីដែលចៅក្រមពិនិត្យឃើញថាជននោះខ្វះសមត្ថភាពគ្រប់គ្រាន់នៅក្នុងការការពារក្តីដោយគ្មានអ្នកច្បាប់ជួយនោះឧទាហរណ៍ជននោះធ្វើឲ្យរាំងស្ទះដល់លំអានត្រឹមត្រូវនៃកិច្ចដំណើរការនីតិវិធីតុលាការចៅក្រមអាចបដិសេធសិទ្ធិនេះបានប្រព័ន្ធច្បាប់អាមេរិកផ្ដល់សិទ្ធិអំណាចឲ្យជនជាប់ចោទនៅក្នុងការការពារក្តីដោយខ្លួនឯងដោយមិនកម្រិតត្រឹមបទមជ្ឈិមឬបទឧក្រិដ្ឋនោះទេក៏ប៉ុន្តែចំពោះច្បាប់កម្ពុជាវិញក្នុងករណីបទឧក្រិដ្ឋដែលជនជាប់ចោទអាចមានទោសចាប់ពី5ឆ្នាំដល់30ឆ្នាំឬជាប់ពន្ធនាគារអស់មួយជីវិតចែងខុសពីច្បាប់អាមេរិកក្នុងករណីទោសធ្ងន់បែបនេះច្បាប់កម្ពុជាចាប់បង្ខំឲ្យជនជាប់ចោទទាំងអស់ត្រូវតែមានមេធាវីការពារក្តីមាត្រា301នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាចែងថាជំនួយមេធាវីត្រូវតែមានដាច់ខាតនៅក្នុងករណីបទឧក្រិដ្ឋឬកាលណាជនជាប់ចោទជាអនីតិជនពលគឺក្មេងអាយុក្រោម18ឆ្នាំមិនតែប៉ុណ្ណោះច្បាប់នេះចែងទៀតថាបើគ្មានការជ្រើសរើសដោយជនជាប់ចោទទេប្រធានតុលាការត្រូវផ្ដួចផ្ដើមគំនិតចាត់តាំងមេធាវីឲ្យជនជាប់ចោទនៅក្នុងលក្ខខណ្ឌដែលមានចែងនៅក្នុងច្បាប់ស្តីពីលក្ខន្តិកៈមេធាវីទំនងជាដើម្បីបំពេញតាមលក្ខខណ្ឌនេះហើយទើបគណៈមេធាវីកម្ពុជាកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020ចាត់តាំងមេធាវីស្ម័គ្រចិត្ត6រូបឲ្យជួយការពារក្តីសកម្មជនគណៈបកប្រឆាំងជាច្រើនដែលត្រូវបានកោះហៅឲ្យឡើងតុលាការរួមគ្នាក៏ប៉ុន្តែក្នុងចំណោមអ្នកទាំងនោះមានកញ្ញាសេងធីរីមួយដែលជានារីខ្មែរអាមេរិកនិងជាមេធាវីផងមិនត្រូវការមេធាវីតំណាងកញ្ញានោះឡើយកញ្ញាទាមទារសិទ្ធិការពារក្តីដោយខ្លួនឯងក៏ប៉ុន្តែការទាមទារនេះបើតាមអ្នកច្បាប់ខ្មែរមួយរូបទៀតលោកថាមិនអាចទៅរួចទេដោយសារតែប្រព័ន្ធច្បាប់ខ្មែរមិនអនុញ្ញាតឲ្យធ្វើដូច្នេះបានលោកមេធាវីសុកសំអឿននៃក្រុមអ្នកច្បាប់អមរិនថាការការពារខ្លួនដោយខ្លួនឯងនៅក្នុងបរិបទស្រុកខ្មែរមានន័យផ្សេងគឺមិនដូចគ្នានឹងការការពារខ្លួនដោយខ្លួនឯងនៅក្នុងប្រព័ន្ធច្បាប់អាមេរិកនោះឡើយបើសុកគេពាក្យតែការពារខ្លួនឯងមានន័យថាយើងដើរតួដូចមេធាវីខ្លួនឯងអញ្ចឹងណាហើយយើងអាចមានសិទ្ធិសួរសាកសីអីណាដូចមេធាវីអញ្ចឹងណាហើយដល់ស្រុកយើងអ្នកដែលអាចសួរសាកសីបានមានមេធាវីដែលយើងជន់ចោចយើងអត់មានសិទ្ធិទេដូច្នេះអាពាក្យដែលការពារដោយខ្លួនឯងនៅស្រុកខ្មែរយើងគឺអត់មានទេ
កញ្ញាសេងធីរីនិងក្រុមប្រឹក្សាជាប់ឆ្នោតពីគណៈបកសង្គ្រោះជាតិនិងសកម្មជនជាច្រើនអ្នកទៀតត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋគឺរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងគម្រោងធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីបទឧក្រិដ្ឋទាំងនេះមានស្ថានទម្ងន់ទោសអាចជាប់ពន្ធនាគារចាប់ពី5ឆ្នាំរហូតដល់20ឆ្នាំកញ្ញាសេងធីរីអះអាងថាកញ្ញាបានត្រៀមខ្លួនការពារក្តីដោយខ្លួនឯងដោយមិនចាំបាច់ពឹងពាក់ជំនួយពីមេធាវីតាំងតែពីសវនាការដំបូងកាលពីថ្ងៃទី26ខែវិច្ឆិកាកញ្ញាប្រាប់អាស៊ីសេរីក្រោយសវនាការនោះភ្លាមថានៅក្នុងនាមជាជនជាប់ចោទនឹងមានចំណេះដឹងគ្រប់គ្រាន់ផ្នែកច្បាប់ដើម្បីការពារក្តីដោយខ្លួនឯងកញ្ញាមិនត្រូវការមេធាវីនោះទេអាចតម្រូវឲ្យខ្ញុំមានមេធាវីទេខ្ញុំជាជនជាប់ចោតអត់ចង់មានមេធាវីអូខេគេលើកឡើងថាអូនេះជារឿងព្រមត្តនមិនក្តៅខ្ញុំអត់ចង់មានមេធាវីទោះជាយ៉ាងនេះក្តីកញ្ញាសេងធីរីថាកញ្ញាបានត្រៀមមេធាវីទាំងជាតិនិងអន្តរជាតិរួចរាល់ទៅហើយក្នុងករណីដែលតុលាការសម្រេចចាប់ខ្លួនកញ្ញាដាក់ពន្ធនាគារកញ្ញាថាបើតុលាការមិនឲ្យកញ្ញាមានសម្លេងនៅក្នុងសវនាការកញ្ញានឹងបញ្ចេញសម្លេងនៅខាងក្រៅជាសាធារណៈដើម្បីទាក់ទាញកិច្ចដំណើរការនីតិវិធីតុលាការដែលកញ្ញាហៅថាជាឆាកល្ខោននយោបាយខ្ញុំបាទមួងណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonចលនានាងជាទីមេត្រីងាកមកព័ត៌មានពីសិទ្ធិខ្មែរក្រោមវិញមន្ត្រីនាំពាក្យរដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចអះអាងស្រដៀងគ្នាថាអាជ្ញាធរមិនអាចផ្ដល់សិទ្ធិស្របច្បាប់ដល់ខ្មែរក្រោមដែលមានបំណងចង់មករស់នៅកម្ពុជាដោយស្វ័យប្រវត្តិនោះទេការលើកឡើងនេះដោយសារតែសមាគមខ្មែរក្រោមស្នើរដ្ឋាភិបាលពិចារណាផ្ដល់សិទ្ធិស្របច្បាប់ដល់ខ្មែរក្រោមដែលកំពុងរស់នៅកម្ពុជាដើម្បីឲ្យពួកគេមានសិទ្ធិស្របច្បាប់ដោយពលរដ្ឋដទៃទៀតដែរពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះមន្ត្រីនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់អាស៊ីសេរីថាតាមច្បាប់ពលរដ្ឋខ្មែរក្រោមដែលមករស់នៅកម្ពុជាមិនស្របច្បាប់អាជ្ញាធរខ្មែរអាចចាប់បញ្ជូនទៅវៀតណាមវិញបានលោកថាអាជ្ញាធរខ្មែរមានការអត់ធ្មត់ទើបមិនធ្វើតាមច្បាប់បានសម្រាប់ធ្វើអត្តសញ្ញាណប័ណ្ណអីទៅឆ្លើយតបនឹងច្បាប់បន្តប្រវេសគាត់មិនជាប្រជាពលរដ្ឋខ្មែរជាក់ស្ដែងនៅលើទឹកដីខ្មែរណាពីព្រោះយើងអនុវត្តតាមតែច្បាប់ទី1ច្បាប់បន្តប្រវេសគាត់ចូលមកនៅកម្ពុជាក៏អត់មានកដាស្នាមយើងទៅធ្វើម៉េចទៅបណ្ដឹងចេញវិញសម្បីប្រជាពលរដ្ឋខ្មែរមកពីសហរដ្ឋអាមេរិកបើអត់មានកដាស្នាមត្រឹមត្រូវយើងបណ្ដឹងចេញទៅវិញដែរការប្រមានរបស់លោកផៃស៊ីផាននេះលោកធ្វើឡើងដើម្បីឆ្លើយតបទៅនឹងសំណើរបស់សមាគមខ្មែរក្រោមក្នុងស្រុកនិងក្រៅស្រុកដែលបានស្នើឲ្យរដ្ឋាភិបាលផ្ដល់សិទ្ធិស្របច្បាប់ដល់ពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅកម្ពុជាមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏អះអាងស្រដៀងគ្នានេះដែរលោកសុកអេសានមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចថាខ្មែរក្រោមណាចង់បានសញ្ជាតិខ្មែរត្រូវតែគោរពច្បាប់សញ្ជាតិលោកថាខ្មែរក្រោមរស់នៅលើទឹកដីកំណើតជាជនជាតិវៀតណាមហើយបើសិនណាជាគាត់មករស់នៅក្នុងកម្ពុជាគាត់ត្រូវមានលិខិតស្នាមអីត្រឹមត្រូវមិនមែនចេញចូលទៅតាមអំពើចិត្តបានទេគេធ្វើអត្តសញ្ញាណបានជូនពលរដ្ឋខ្មែរយើងគឺត្រូវវាមានលក្ខណៈអីគេណាលុះត្រាតែមានទីលំនៅអចិន្ត្រៃយ៍នៅកន្លែងណាច្បាស់លាស់ហើយបើគាត់ទៅឆ្លងដែនពីកម្ពុជាក្រៅមកដល់កម្ពុជាទៅរកអត្តសញ្ញាណបានមិនកើតរបាយការណ៍សមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍផ្សាយកាលពីខែធ្នូកន្លងទៅរកឃើញថាពលរដ្ឋខ្មែរក្រោមនៅកម្ពុជាមួយចំនួនធំពុំទាន់មានឯកសារគ្រប់គ្រាន់ដើម្បីក្លាយជាពលរដ្ឋស្របច្បាប់និងគ្មានអត្តសញ្ញាណប័ណ្ណដើម្បីអាចយកទៅប្រើប្រាស់ឲ្យទទួលបានសេវាសុខភាពអប់រំកម្មសិទ្ធិដីធ្លីនិងលិខិតឆ្លងដែនជាដើមនៅថ្នាក់មូលដ្ឋានវិញខ្មែរក្រោមរងការរើសអើងដោយសារតែពលរដ្ឋខ្មែរក្រោមគិតថាខ្មែរក្រោមជាជនជាតិវៀតណាមអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកសឿនជុំជួនឆ្លើយតបទៅនឹងមន្ត្រីនាំពាក្យរដ្ឋាភិបាលនិងគណៈបកប្រជាជនវិញថាលោកមិនអាចទទួលយកការលើកឡើងរបស់មន្ត្រីទាំងពីរនាក់នេះបានទេលោកថាមន្ត្រីជាន់ខ្ពស់ទាំងពីរមានមតិផ្ទុយទៅនឹងអតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុដែលធ្លាប់លើកឡើងថាខ្មែរក្រោមណាដែលជាន់ទឹកដីខ្មែរនឹងក្លាយជាជនជាតិខ្មែរជាស្វ័យប្រវត្តិ
អ្វីដែលពួកគាត់លើកឡើងហ្នឹងគឺមិនឆ្លោះបញ្ចាំងទៅនឹងជាទស្សនៈគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាយើងទេមានថាគឺជារឿងបន្តទស្សនៈបន្តខ្លួនរបស់គាត់អញ្ចឹងវាមិនឆ្លោះបញ្ចាំងទៅនឹងគោលការណ៍ច្បាប់ត្រឹមត្រូវទេមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលខ្មែរនិងគណៈបកកណ្ដាលអំណាចមិនត្រឹមតែអះអាងថានៅកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សនិងការរើសអើងខ្មែរក្រោមនោះទេមន្ត្រីទាំងពីរនាក់នេះក៏ថែមទាំងបានអះអាងថាខ្មែរក្រោមនៅវៀតណាមក៏មិនទទួលរងការធ្វើទុកបុកម្នេញពីវៀតណាមដែរលោកផៃស៊ីផានថាតំណាងរាជរដ្ឋាភិបាលតែងតែស្នើឲ្យវៀតណាមអន្តរាគមន៍ដោះស្រាយបញ្ហាខ្មែរក្រោមប៉ុន្តែលោកថារដ្ឋាភិបាលមិនអនុញ្ញាតឲ្យភាគីណាមួយញុះញង់ឲ្យរដ្ឋាភិបាលកម្ពុជាមានបញ្ហានឹងរដ្ឋាភិបាលវៀតណាមរឿងខ្មែរក្រោមនោះទេយើងតែងតែនិយាយសម្ដេចហ៊ីសំរិនតែងតែលើកឡើងនៅពេលដែលជួយទស្សនកិច្ចផ្លូវការទៅដល់នឹងសម្ដីរបស់លោកផៃស៊ីផាននេះមិនពិតទេកាលពីខែធ្នូកន្លងទៅកសិករខ្មែរក្រោម4នាក់ដែលត្រូវវៀតណាមរឹបអូសយកដីស្រែទាំងខុសច្បាប់ដោយគ្មានសំណងនោះត្រូវបានតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំកន្លះថែមទៀតវៀតណាមចោទកសិករខ្មែរក្រោមទាំងនោះថាប្រឆាំងអាជ្ញាធរសាធារណៈពេលសមត្ថកិច្ចវៀតណាមចុះទៅរំលោភយកដីពួកគេបច្ចុប្បន្នពលរដ្ឋខ្មែរក្រោមទាំងនោះកំពុងស្វែងរកមេធាវីដើម្បីប្តឹងឧទ្ធរណ៍ដើម្បីជៀសវាងជាប់ពន្ធនាគារវៀតណាមមិនត្រឹមតែធ្វើទុកបុកម្នេញកសិករខ្មែរក្រោមនោះទេកាលពីពេលថ្មីៗនេះវៀតណាមក៏បានផាកពិន័យយុវជនខ្មែរក្រោមជាច្រើនអ្នករាប់រយដុល្លារដោយចោទប្រកាន់ពួកគេថាប្រើប្រាស់បណ្ដាញសង្គមផ្សព្វផ្សាយព័ត៌មានមិនពិតកន្លងមកយុវជនខ្មែរក្រោមបានប្រើប្រាស់បណ្ដាញសង្គម Facebook ដើម្បីផ្សព្វផ្សាយប្រវត្តិសាស្ត្រទឹកដីខ្មែរក្រោមនិងរិះគន់វៀតណាមរឿងធ្វើទុកបុកម្នេញខ្មែរក្រោមយុវជនខ្មែរក្រោមអះអាងថាពួកគេគ្មានកំហុសហើយក៏មិនបង់ប្រាក់ពិន័យឲ្យវៀតណាមដែរសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍក៏រកឃើញថាខ្មែរក្រោមនៅស្រុកកំណើតដែលវៀតណាមកំពុងគ្រប់គ្រងរងគ្រោះដោយសារតែការរំលោភបំពានជាច្រើនករណីរបាយការណ៍អង្គការនេះឲ្យដឹងថាវប្បធម៌ខុសគ្នារវាងខ្មែរក្រោមនិងវៀតណាមបង្កឲ្យមានសម្ពាធទៅលើខ្មែរក្រោមដើម្បីរក្សាអត្តសញ្ញាណជាខ្មែរហើយពេលខ្លះខ្មែរក្រោមត្រូវបានគេបង្ខំឲ្យសម្របសម្រួលទៅតាមវប្បធម៌វៀតណាមក៏បានប្រើប្រាស់អំពើហិង្សាបង្ក្រាបទៅលើពលរដ្ឋខ្មែរក្រោមដែលហ៊ានតវ៉ាបញ្ហាការរំលោភបំពានដីធ្លីនិងទាមទារសិទ្ធិសេរីភាពទោះបីជាវៀតណាមបន្តធ្វើទុកបុកម្នេញខ្មែរក្រោមក៏ដោយក៏មន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានអះអាងថាបញ្ហាដីធ្លីតែងតែកើតមានឡើងក្នុងសង្គមលោកថាកន្លងមកលោកមិនឃើញថាពលរដ្ឋខ្មែរក្រោមរងការរំលោភសិទ្ធិពីសំណាក់វៀតណាមនោះទេហើយខ្ញុំយល់ថាបងប្អូនមួយចំនួនទេដែលអាស៊ីសេរីធ្លាប់ផ្សាយនឹងប្រហែលថ្ងៃនេះឮផ្សាយថាមានដំណោះដីធ្លីអីវាជារឿងផ្ទៃក្នុងវាជាបាតុភិបអត្តកម្មនេះមិនមែនបងប្អូនប្រហែលលានអ្នកហ្នឹងវាសិតតែមានបញ្ហាទេឆ្លើយតបនឹងការថ្លែងការណ៍ពីរដ្ឋាភិបាលវៀតណាមរបស់លោកសុកអេសាននេះមន្ត្រីនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយើងរតនាមានថេរដីកាថាលោកសុកអេសានការពីវៀតណាមព្រោះគណៈបកកណ្ដាលអំណាចជំពាក់គុណវៀតណាមព្រះភិក្ខុសឹងយើងរតនាស្នើឲ្យរដ្ឋាភិបាលខ្មែរត្រូវយកចិត្តទុកដាក់លើពលរដ្ឋខ្មែរក្រោមដោយគ្មានការរើសអើងស្ថានភាពដែលពលរដ្ឋខ្មែរក្រមពួកគាត់ជួបប្រទះនៅបញ្ហានៅក្នុងទឹកដីកម្ពុជាក្រមរបបអាណានិគមយួនហ្នឹងពួកគាត់បានរត់ភៀសខ្លួនទៅនៅប្រទេសកម្ពុជាហ្នឹងគួរតែរដ្ឋាភិបាលកម្ពុជាហ្នឹងគឺជួយជ្រោមជ្រែងហើយនឹងទទួលស្គាល់ពលរដ្ឋខ្មែរក្រមហ្នឹងជាប្រជាពលរដ្ឋខ្មែរអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកសឿនជំជួនក៏មានសំណូមពរស្រដៀងគ្នានេះដែរគឺលោកចង់ឲ្យរដ្ឋាភិបាលបង្កើតយន្តការសមស្របណាមួយដើម្បីអនុញ្ញាតឲ្យខ្មែរក្រោមនៅកម្ពុជាអាចទទួលសិទ្ធិរស់នៅស្របច្បាប់ទៅថ្ងៃអនាគតខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washingtonចលនានាងជាទីមេត្រីព័ត៌មានពីក្តីរំពឹងចំពោះចំណូលបានមកពីធនធានប្រេងនៅកម្ពុជាវិញម្ដងក្រុមអ្នកវិភាគនយោបាយមើលឃើញដូចគ្នាថាចំណូលបានមកពីធនធានប្រេងដែលកម្ពុជាទើបខួងបានពីអណ្ដូងប្រេងនៅក្នុងដែនសមុទ្រខ្មែរនិងជួយពង្រឹងអំណាចឲ្យគណៈបកប្រជាជនកម្ពុជាកាន់តែខ្លាំងជាជាងចូលរួមលើកកម្ពស់ជីវភាពរស់នៅរបស់ពលរដ្ឋខ្មែរទូទៅអ្នកវិភាគខ្លះប្រមានថាប្រសិនបើរដ្ឋាភិបាលនៅតែមិនបង្ហាញដំណាភាព
ពីចំណូលដែលបានមកពីវិស័យប្រេងនេះទេនោះកម្ពុជានឹងជៀសមិនផុតពីទទួលរងនៅបណ្ដាសាពីធនធានធម្មជាតិមិនខុសពីបណ្ដាសាព្រៃឈើនោះទេលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះទន្ទឹមពេលដែលប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាចំណូលបានមកពីវិស័យប្រេងកាតនឹងត្រូវយកទៅពង្រឹងវិស័យសុខាភិបាលនិងអប់រំនោះក្រុមអ្នកវិភាគនយោបាយមើលឃើញផ្ទុយពីនេះពួកគេថាមិនខុសពីចំណូលបានមកពីធនធានធម្មជាតិដទៃទៀតនោះទេចំណូលពីវិស័យប្រេងនឹងចូលរួមចំណែកជួយពង្រឹងអំណាចឲ្យគណៈបកប្រជាជនកម្ពុជានិងបកពួករបស់លោកហ៊ុនសែនទៅវិញទេអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីយល់ថាផ្អែកតាមបទពិសោធន៍កន្លងមករដ្ឋាភិបាលតែងតែមានបញ្ហានៅក្នុងរឿងបង្ហាញតម្លាភាពពីចំណូលបានមកពីការលក់ដូរធនធានធម្មជាតិដោយពុំដែលបានបញ្ចេញរបាយការណ៍ហិរញ្ញវត្ថុអំពីវិស័យនេះឲ្យបានច្បាស់លាស់នៅឡើយនោះទេរឿងប្រេងកាតនេះក៏ហាក់ដូចជាមិនមានពលរដ្ឋឬក៏ប្រជាជននឹងមើលឃើញថាมันមានស្ថានភាពខុសពីការលក់ធនធានធម្មជាតិដទៃដូចជារឿងព្រៃឈើដូចជារឿងរ៉ែជាដើមផ្សេងទៀតណាបាទហើយបើយើងមើលតម្លាភាពនៅតែជាការអត់កំបាំងបែបនេះយើងមិនដឹងថាប្រភពថាវិការហ្នឹងនឹងយកទៅប្រើនៅក្នុងពិភពអីកន្លងមកយើងឃើញថាមន្ត្រីរដ្ឋាភិបាលដែលធ្វើការប្រាក់បៀវត្សតិចតួចហ្នឹងក៏ឃើញថាទូធាលើកពីអ្វីដែលយើងនឹកស្មានណាបាទអញ្ចឹងហើយយើងគិតថាប្រវិអាចហូរទៅការពង្រឹងអំណាចរបស់គណៈបកកណ្ដាលអំណាចហ្នឹងឯងបាទដូចគ្នានេះដែរអ្នកវិភាគនយោបាយមួយរូបទៀតគឺលោកកឹមសុខយល់ថាចំណូលបានមកពីវិស័យប្រេងនេះនឹងត្រូវគណៈបកកណ្ដាលអំណាចយកទៅប្រើប្រាស់ដើម្បីជារបៀបការពារអំណាចឲ្យគណៈបកខ្លួនកាន់តែរឹងមាំថែមទៀតដូច្នេះរបៀបយ៉ាងអស់នេះគឺជាការរៀបបណ្ដាញលុយកាក់ដើម្បីត្រៀមបំរុងហើយក្នុងពេលដែលគេរៀបចំបណ្ដាញលុយកាក់បែបហ្នឹងគេក៏ព្រៀងដែរដូចជាបូមប្រេងនៅសមុទ្រដើម្បីរៀបចំផែនការថ្មីក្នុងការធ្វើឲ្យរឹងមាំនៅក្នុងយន្តការនៃរបៀបចាត់ចែងលុយកាក់ការពារអំណាចរបស់គេការយកចំណូលបានមកពីវិស័យប្រេងទៅពង្រឹងអំណាចរបស់គណៈបកប្រជាជនកម្ពុជានេះក៏ត្រូវអ្នកវិភាគនយោបាយមួយរូបទៀតគឺបណ្ឌិតមាសនេះមើលឃើញថាជាផ្នែកមួយនៃយុទ្ធសាស្ត្រពង្រឹងអំណាចនៅក្នុងជួរបកឲ្យមានស្ថិរភាពនៅក្នុងពេលដែលគណៈបកនេះរៀបចំផ្ទេរអំណាចទៅឲ្យឈាមថ្មីនៅក្នុងជាធនធានធម្មជាតិជាធនធានអីហ្នឹងក៏យើងឃើញថាហាក់ដូចជាបានត្រៀមលក្ខណៈគ្រប់គ្រាន់រួមទាំងការប្រកាសថ្មីអំពីការបូមប្រេងដំណក់ប្រេងដំបូងដែលបាននៅក្នុងខែនេះក៏ជាផ្នែកមួយនៃការរៀបចំខ្លួនក្នុងការធ្វើម៉េចដើម្បីឲ្យការដំណើរការនៃការផ្ទេរអំណាចទៅឈាមថ្មីឬក៏ការពង្រឹងអំណាចដើម្បីឲ្យមានស្ថិរភាពយ៉ាងហោចក៏បានទៅអាចនឹងមានព្រៀបក្នុងការបោះឆ្នោតនៅឆ្នាំ2023គិតត្រឹមយប់ថ្ងៃទី5មករាអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដើម្បីសូមប្រតិកម្មជុំវិញការយកឃើញនេះនៅឡើយទេរីឯអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតលោកឈៀបសួរបដិសេធឆ្លើយសំណួរអាស៊ីសេរីព្រោះលោកថាក្រៅម៉ោងធ្វើការរីឯអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសេនសានក៏នៅមិនទាន់ឆ្លើយសំណួរអាស៊ីសេរីតាមបណ្ដាញសង្គម Telegram ពាក់ព័ន្ធទៅនឹងការចាត់ចែងចំណូលបានមកពីវិស័យប្រេងនេះនៅឡើយដែរគិតត្រឹមយប់ថ្ងៃទី5ខែមករាកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆក់យកឱកាសនៃទិវាដែលលោកប្រសិទ្ធនាមដោយខ្លួនឯងថាជាទិវានយោបាយឈ្នះឈ្នះប្រកាសជាសាធារណៈថាកម្ពុជាទទួលបានដំណក់ប្រេងជាលើកដំបូងក្រោមការដឹកនាំរបស់លោកថាការចាប់ផ្ដើមផលិតកម្មប្រេងនេះគឺជាពរជ័យសម្រាប់កម្ពុជាហើយជាសមិទ្ធផលថ្មីមួយសម្រាប់សេដ្ឋកិច្ចកម្ពុជាចាប់ពីឆ្នាំ2021នេះតទៅលោកហ៊ុនសែនអះអាងថាចំណូលបានមកពីប្រេងនេះនឹងត្រូវយកទៅប្រើប្រាស់ដើម្បីពង្រឹងវិស័យសុខាភិបាលនិងវិស័យអប់រំយ៉ាងណាលោកមិនបានបញ្ចេញឲ្យដឹងអំពីការរំពឹងទុកនៃចំណូលជាក់លាក់ដែលកម្ពុជាអាចនឹងទទួលបានពីវិស័យប្រេងនេះនៅឡើយទេចំណូលបានមកពីអាជីវកម្មប្រេងនៅក្នុងប្លុក A នៃដែនសមុទ្រខ្មែរនេះនឹងត្រូវបែងចែកតាមរយៈកិច្ចព្រមព្រៀងរវាងកម្ពុជាជាមួយក្រុមហ៊ុនសង្ហបុរីមួយឈ្មោះ Chris Energy ដែលនៅក្នុងនោះកម្ពុជាកាន់កាប់ភាគហ៊ុន 5% រីឯ 95% ទៀតកាន់កាប់ដោយក្រុមហ៊ុនអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីរិះគន់រូបមន្តនៃការបែងចែកភាគហ៊ុនលើចំណូលបានមកពីការវិនិយោគប្រេងនេះដែលកន្លងមកលោកថា
ធ្លាប់តែឃើញរដ្ឋាភិបាលកាន់កាប់ភាគហ៊ុន 51% ហើយខាងក្រុមហ៊ុនឯកជនកាន់កាប់ 49%ដូចក្នុងករណីជាក់ស្ដែងរឿងប្រេងកាតនេះអញ្ចឹងយើងភ្ញាក់ផ្អើលមែនទែនដែលរដ្ឋាភិបាលបកគលហ៊ុនដោយក្រុមហ៊ុនបរទេសរហូតដល់ 95% ហើយទុកសម្រាប់ជាតិខ្លួនឯងតែ 5% ណាប៉ុន្តែអត់យ៉ាងណានោះយើងអត់ទាន់ឃើញរដ្ឋាភិបាលលោកបញ្យលពីរបៀបរបបក្នុងការធ្វើជំនួយទៅលើធនធានធម្មជាតិរបស់ប្រទេសនៅឡើយបាទបណ្ឌិតសេងសេរីយល់ថាល្មមដល់ពេលវេលាហើយដែលរដ្ឋាភិបាលគួរចាប់ផ្ដើមបង្ហាញនៅដំណាភាពលើចំណូលបានមកពីវិស័យធនធានធម្មជាតិនានាជាពិសេសវិស័យព្រៃនេះតែម្ដងលោកថាជាជាងប្រើប្រាស់ចំណូលបានមកពីព្រៃនេះទៅពង្រឹងអំណាចផ្ទៃក្នុងរបស់គណៈបកកណ្ដាលអំណាចរដ្ឋាភិបាលគួរតែធ្វើយ៉ាងណាខិតខំកសាងកិត្តិនាមរបស់ខ្លួននិងប្រទេសជាតិឡើងវិញហើយបញ្ជៀសនឹងការខ្ចីបុលលុយពីបរទេសតទៅទៀតជាពិសេសប្រទេសចិនតែម្ដងចឹងហើយវាគួរតែដល់ពេលវេលាមួយដែលយើងគិតថាយើងគួរតែកសាងកិត្តិនាមរបស់ប្រទេសខ្លួនឡើងវិញតាមរយៈធនធានធម្មជាតិមួយនេះណាបើខ្ញុំមិនសូវជឿថាប្រទេសណាមួយដែលនៅតែបន្តខ្ចីលុយគេយកមកប្រើហើយយើងមោទនភាពអីនោះទេអញ្ចឹងវាគួរតែដល់ពេលវេលាមួយសមរម្យមិនដែរបើសិនជាក្នុងករណីធនធានឬក៏ចំណូលមួយនេះប្រើប្រាស់មិនត្រូវទៅតាមគោលដៅហើយវាមិនមានតម្លាភាពហើយវាបង្កប់នៅអំពើពុករលួយនៅក្នុងហ្នឹងអានឹងខ្ញុំថាវាជាបណ្ដាសាម្ដងទៀតហើយដូចបណ្ដាសាក្រសួងរាយនឹងធម្មពលបញ្ជាក់ថាទំហំផ្ទៃសរុបនៃការអភិវឌ្ឍទាញយកប្រេងពីតំបន់អប្សរានៅក្នុងផ្ទៃទឹកប្លុក A អាចមានទំហំស្មើនឹងរាជធានីភ្នំពេញទាំងមូលតំបន់ដែលទំនងបំផុតសម្រាប់ការអភិវឌ្ឍបន្ថែមនៅក្នុងដំណាក់កាលទី2គឺតំបន់រួមគ្នានៃតំបន់ពលវ័យនិងតំបន់បាសិទ្ធរីឯដំណាក់កាលទី3នឹងត្រូវកំណត់ទិសដៅទៅតំបន់អង្គរសិលតំបន់រតនៈបូកគោនិងតំបន់ដានៃដែនសមុទ្រខ្មែរខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់អាស៊ីសេរីនៅព្រឹកនេះចាប់ត្រឹមតែប៉ុណ្ណេះនាងខ្ញុំសុជីវីព្រមទាំងក្រុមការងារអាស៊ីសេរីទាំងអស់សូមអរគុណនិងសូមជម្រាបលា